បាទលោកនៃនាងជាទីមេត្រីតាក់ទងទៅនឹងសាលាដំបងរាជធានីភ្នំពេញដែលបានសម្រេចផ្ដន្ទាទោសឲ្យលោកកឹមសុខាជាប់ពន្ធនាគារ5ខែនិងពិន័យជាប្រាក់800,000រៀលនោះគណៈបកសង្គ្រោះជាតិថ្ងៃនេះក៏បានចេញសេចក្តីថ្លែងការណ៍ទាមទារឲ្យទម្លាក់ចោលបទចោទប្រកាន់នេះព្រមទាំងព្រមានថាបើការទាមទារមិនទទួលបានជោគជ័យគណៈបកសង្គ្រោះជាតិនឹងប្រើប្រាស់សិទ្ធិធ្វើមហាបាតកម្មអហិង្សាលោកប្រាជ្ញាមានសេចក្តីរាយការណ៍ព័ត៌មាននេះលោកអ្នកនាងជាទីមេត្រីភ្លាមក្រោយពីតុលាការប្រកាសថាលោកកឹមសុខាមានទោសនឹងពិន័យជាប្រាក់គណៈបកសង្គ្រោះជាតិបានចេញមកថ្លែងការដោយច្រានចោលការចាត់ប្រកាសនេះមន្ត្រីជាន់ខ្ពស់នឹងជាតំណាងរាជគណៈបកសង្គ្រោះជាតិលោកអ៊ូចិនរិទ្ធថ្លែងនៅក្នុងសនសុទ្ធកសែតនីរសៀលម៉ោងជាង2ថ្ងៃទី9ខែកញ្ញាដោយស្នើអ្នកគ្រប់គ្រងរបស់ខ្លួនត្រៀមឡើងមកភ្នំពេញក្នុងករណីមានរឿងចាំបាច់ណាមួយនឹងមានអ្នកនៅបន្តឃ្លាំមើលសកម្មភាពនយោបាយនៅទីនេះតទៀតហើយពេលណាយើងត្រូវការកម្លាំងគឺពេលនោះមកពេញភូមិពេញរបស់បងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិថាពួកគេនឹងបន្តតាមដានព្រឹត្តិការណ៍នេះដោយនាំគ្នាមកសង្កេតការណ៍នៅទីស្នាក់ការគណៈបកសង្គ្រោះជាតិពួកគេអះអាងថានឹងការពារលោកកឹមសុខាប្រសិនបើមានការចាប់ខ្លួនណាមួយពីក្រុមសមត្ថកិច្ចពួកខ្ញុំជាពលរដ្ឋខ្មែរតាមដានឋានៈការតទៅទៀតគ្រប់គ្រងគាត់តទៅទៀតពីព្រោះវាអយុត្តិធម៌សម្រាប់អាយដាមកឹមសុខាសម្រាប់សង្គមខ្មែរសម្រាប់ជាតិខ្មែរទាំងមូលក្នុងនាមខ្ញុំជាប្រជាពលរដ្ឋស្រឡាញ់នៅលទ្ធិប្រជាធិបតេយ្យសេរីពហុបកហើយនឹងស្រឡាញ់នៅអំពើយុត្តិធម៌គឺខ្ញុំបច្ញាគឺនឹងឡើងមកបានប្រសិនបើមានការចាប់ខ្លួនគឺបងប្អូនដែលមកទីនេះគឺអត់ឲ្យចាប់បានទេហើយមួយទៀតនៅតែធ្វើការតស៊ូបន្តទៅទៀតដោយអត់មានខ្លាចទេព្រោះអីជាសម័យដែលយើងវាហួសហេតុពេកហើយយើងអត់មានត្រូវខ្លាចទៀតទេចា៎បើប្រទេសកើតកាឡាហលវោវឹកថ្ងៃណាគឺនិស្សិតប្រសង់គឺចេញមកតវ៉ាដើម្បីរកសេរីភាពយើងប្រទេសជាតិយើងមិនចង់ឲ្យប្រទេសជាតិរបស់រាជរដ្ឋាភិបាលម្នាក់ឯងបានប្រទេសជាតិគឺប្រជាពលរដ្ឋទូទៅប្រសង់ទូទៅនិស្សិតគ្រូបរិញ្ញាទូទៅទាំងអស់គឺមានសិទ្ធិតវ៉ាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបានបង្ហាញវត្តមាននិងថ្លែងជាសាធារណៈក្នុងថ្ងៃតុលាការបក្សសវនការនេះដែរប្រាប់អ្នកគាំទ្រប្រមាណ500នាក់នៅទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាចាត់ប្រកាសថាការប្រើប្រាស់ប្រព័ន្ធតុលាការលើរូបលោកគឺជាការរារាំងមិនឲ្យលោកមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតនាពេលខាងមុខខ្ញុំនៅតែបន្តការតស៊ូរក្សានូវគោលជំហរដោយអហិង្សាដដែលដោយសារខ្ញុំយល់ឃើញថាខ្ញុំអាចគ្រោះថ្នាក់តែខ្ញុំមិនចង់ឃើញជាតិនិងប្រជាពលរដ្ឋខ្មែរគ្រោះថ្នាក់ឡើយមេធាវីការពារក្តីលោកកឹមសុខាគឺអ្នកស្រីមេងសុភារីឲ្យដឹងថាក្រុមមេធាវីនឹងប្តឹងទាស់ទៅសាលាធរដើម្បីឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់នេះអ្នកស្រីថាតាមផ្លូវច្បាប់ករណីលោកកឹមសុខាមិនត្រូវមានការចាប់ខ្លួនទេកាលណាអំពើល្មើសទាំងឡាយណាដែលមានកម្រិតអតិបរមាក្រោមមួយឆ្នាំនោះការឲ្យមានការចាប់ខ្លួននោះគឺមិនអាចមានទេដរាបណាសាលក្រមនៅអត់ទាន់បានចូលជាស្ថាពរទេចា៎បន្ទាប់ពីមានការប្រកាសសាលក្រមរបស់តុលាការក្រុងភ្នំពេញអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅតែបន្តមានវត្តមាននៅទីស្នាក់ការកណ្ដាលគណៈបក្សនេះដដែលពួកគេថានឹងតាមដានរាល់សកម្មភាពនៃការវិវត្តស្ថានការណ៍នយោបាយកម្ពុជាដដែលខ្ញុំប្រាជ្ញាវស្សីសេរីរាយការណ៍ពីមុខទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិសង្កាត់ចក្រអង្រែលើក្រុងភ្នំពេញ